គេណាមកនេះទេដាក់ទាំងពីរខ្ញុំទេដៅនេះមួយនេះនេះមួយទៀតមើលនេះនេះស្របគ្នាបើបើនេះស្របចាគេខ្ញុំនេះបើបើនេះល្អជាងនេះខ្ញុំ